ក្រសួងនឹងចាត់វិធានការចំពោះឈ្មួញដែលទិញស្រូវពីកសិករដោយបញ្ចុះតម្លៃហួសពេកកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាក្រសួងនឹងទប់ស្កាត់ទៅលើសកម្មភាពអ្នកដើរទិញស្រូវពីកសិករហើយបញ្ចុះតម្លៃទាបហួសហេតុមិនសមរម្យនេះបើតាមការចុះផ្សាយរបស់ក្រសួងព័ត៌មាននាថ្ងៃទី29ខែមករាឆ្នាំ2019លោកសេលោកស្រីវុឌីអ្នកនាំពាក្យក្រសួងកសិកម្មមានប្រសាសន៍ឲ្យដឹងថាក្រសួងបានណែនាំទៅអាជ្ញាធរខេត្តទាំងអស់ឲ្យហៅឈ្មួញទិញស្រូវទាំងឡាយមកជួបប្រជុំដើម្បីពិភាក្សាទៅលើការទិញស្រូវពីកសិករកុំឲ្យចុះថ្លៃខ្លាំងពេកលោកបញ្ជាក់ទៀតថានៅថ្ងៃទី30ខែមករាក្រសួងកសិកម្មគ្រោងនឹងជួបពិភាក្សាជាមួយនឹងក្រុមហ៊ុនវៀតណាមមួយចំនួនដែលទទួលទិញស្រូវពីកម្ពុជានោះដែរទោះជាយ៉ាងណាក្រសួងកសិកម្មនៅមិនទាន់អាចកំណត់តម្លៃនៃការទិញស្រូវពីកសិករនោះថាប៉ុន្មានរៀលនៅក្នុង1គីឡូក្រាមដែលជាតម្លៃសមរម្យនៅឡើយទេលោកបន្ថែមថាវិធានការរបស់ក្រសួងកសិកម្មដែលទប់ស្កាត់សកម្មភាពដើរទិញស្រូវពីកសិករដោយបញ្ចុះថ្លៃខ្លាំងនេះបានធ្វើឡើងបន្ទាប់ពីមានក្រុមឈ្មួញខលខូចខ្លះឆ្លៀតឱកាសដើរទិញស្រូវពីកសិករហើយបញ្ចុះថ្លៃយ៉ាងខ្លាំងក្រោមលេសថាដោយសារតែសហគមន៍អឺរ៉ុបបានយកពន្ធពីការនាំអង្ករខ្មែរចេញទើបធ្វើឲ្យអង្ករចុះថោកដូចនេះលោកវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍នៅក្នុងពិធីប្រកាសចូលកាន់តំណែងរបស់មន្ត្រីរាជការនៅខេត្តកំពង់ចាមកាលពីថ្ងៃទី28ខែមករាថាលោកប្រឆាំងចំពោះសកម្មភាពដើរទិញស្រូវពីប្រជាកសិករដោយបញ្ចុះតម្លៃទាបពេកលោករដ្ឋមន្ត្រីបានលើកយកនៅបញ្ហាតម្លៃស្រូវដែលកំពុងតែធ្លាក់ចុះនាពេលនេះមកពិភាក្សាព្រមទាំងធ្វើការណែនាំទៅដល់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យរៀបចំកិច្ចប្រជុំជាបន្ទាន់ដោយអញ្ជើញមន្ត្រីពាក់ព័ន្ធជុំវិញខេត្តក្រុមហ៊ុនឬក៏ឈ្មួញប្រម៉ូទិញស្រូវជាពិសេសអភិបាលខេត្តដើម្បីពិភាក្សាក៏ដូចជាសិក្សាពីបញ្ហារួចដាក់ចេញនៅយន្តការដោះស្រាយនិងចោះអន្តរាគមន៍ជូនប្រជាពលរដ្ឋជាបន្ទាន់បាទចឹងតើតើជាមួយនឹងព័ត៌មានដែលនិយាយអំពីក្រសួងនឹងចាត់វិធានការចំពោះឈ្មួញទាំងឡាយណាដែលចោះទិញស្រូវហើយទម្លាក់តម្លៃឲ្យប្រជាកសិករខ្មែរយើងទាបបំផុតបាទនៅពេលនេះផងដែរខ្ញុំបាទក៏សូមបញ្ចប់នៅព័ត៌មាននេះអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមទទួលការស្ដាប់ក៏ដូចជាគាំទ្រនៅកម្មវិធីព័ត៌មានផ្សេងៗរបស់ NTV ផងដែរនៅពេលនេះផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា